ណោះនឹកឃើញកាលគ្រាដើមគ្រប់បែបយ៉ាងទាំងអស់ការលោកឪពុកការជីតាទំនុកបំរុងចិញ្ចឹមបីបាច់ថែរក្សាគុអច្ចបាច់នោមយើងគ្រប់គ្នាទាំងអស់ដែលជាកូនចៅប្រុសស្រីលំបាកវេទនាតម្រាំយើងគ្រប់គ្នាបានធំរឹងដៃរឹងជើងដោយសម័យថ្ងៃបច្ចុប្បន្ននេះម្ល៉ោះហើយຕົកកើតមានគ្រប់ពេលដែលយើងដឹកឃើញហេតុអីបានຕົកនឹងវាកើតគ្រប់ពេលថាមកពីយើងស្រឡាញ់បាទហេតុអីបានត្រូវស្រឡាញ់ថាមកពីយើងប្រកាន់មាំថាជាឪពុករបស់យើងបាទបើយើងមិនប្រកាន់ថាជាឪពុករបស់យើងម្លេះសំទឹកភ្នែកវាអត់ហូរຕົកវាអត់មានទេមែនទេចាឧទាហរណ៍តអ្នកដតីស្លាប់ក្បែរផ្ទះយើងដែលយើងអត់ប្រកាន់ថាអ្នកនឹងជាម្ដាយយើងអ្នកនឹងជាឪពុកយើងអ្នកនោះជាជីតាយើងអ្នកនោះជាជីដូនរបស់យើងអ្នកនោះជាបងយើងឬអ្នកនោះជាកូនយើងឬជាប្ដីយើងឬជាប្រពន្ធយើងដែលយើងអត់ប្រកាន់សោះទោះបីជាអ្នកនោះផ្ទះជាប់លបងជាមួយយើងក៏ដោយឬក៏នៅផ្ទះជាមួយគ្នាក៏ដោយប៉ុន្តែអត់ត្រូវសាច់ញាតិគ្នាសោះបាទណាមិនតំណាក់តំណងអីគ្នាសោះនៅក្បែរភូមិផងរបងជាមួយចិត្តគ្នាឃើញមុខព្រឹកល្ងាចក៏ដោយបើអ្នកនោះស្លាប់យើងអត់ប្រកាន់អ្នកនោះមិនមែនត្រូវជាញាតិយើងដែលយើងមិនប្រកាន់ថាជាកូនយើងជាម្ដាយយើងជាឪពុកយើងបងមិនហួងហែងអ្នកនោះមិនប្រកាន់មាំអ្នកនោះថាជាញាតិថាជាបងជាប្អូនជាសាច់ជាមិត្តជាភក្តិជាមិត្តជាខ្លៅម្លេះសំទឹកភ្នែកយើងអត់ស្រក់ទេមែនទេទឹកភ្នែកយើងអត់ហូរទេទុករបស់យើងក៏អត់មានជាមួយបកគលនឹងដែរចង់គេស្លាប់ក៏យើងអត់ខ្វល់មកប្រហែលអីមកពីយើងអត់ប្រកាន់ថានឹងជាម្ដាយយើងផងអ្នកនឹងជាឪពុកយើងផងជាបងយើងផងជាប្អូនយើងផងជាកូនយើងផងជាចៅយើងផងអត់ត្រូវជាអ្វីនឹងយើងណាមកឡោះហើយទុកយើងអត់ចាំបាច់កើតទេប៉ុន្តែលោកឪពុកថ្ងៃនេះទុកគឺកើតមានមកពីអីទឹងដៅសំខាន់ថាមកពីយើងប្រកាន់មាំតើគាត់ជាឪពុករបស់យើងមកឡោះហើយទុកនៅតែមានអត្រង់នឹងថ្មបច្ចៈខាងដើមចូលដល់ចំណុចនេះគឺចង់បច្ចៈទឹះដៅសំខាន់ថាបើសិនជាយើងចង់កាត់សេចក្តីទុកណាមិនចង់ជួបសេចក្តីទុកនឹងតទៅទៀតឬក៏បើយើងបានជាជួបហើយឥឡូវនេះយើងក៏ជួបហើយអូណាព្រោះយើងកើតក្នុងវត្តដាក់នេះណាជាមួយគាត់មានរូបមានសាច់មានឈាមទៅហើយយើងត្រូវតកើតទុកប៉ុន្តែយើងប្រឈមមុខនឹងទុកនឹងយ៉ាងម៉េចដើម្បីកុំឲ្យសេចក្តីទុកនឹងវាមានកាន់តែខ្លាំងអូដកសេចក្តីប្រកាន់មមដោយថ្មបច្ចៈមិញហ្នឹងបងយើងដកសេចក្តីប្រកាន់មមតអូលោកឪពុកណាគាត់ជាឪពុករបស់ខ្ញុំក្នុងជាតិនេះណាគាត់ជាម្ដាយខ្ញុំក្នុងជាតិនេះគាត់ជាជីតាខ្ញុំក្នុងជាតិនេះខ្ញុំបានជួបលោកឪពុកជួបជីតាក្នុងជាតិនេះណាតែលោកឪពុកទៅគឺគ្មានបានលាខ្ញុំសោះណាគាត់អត់ទៅអត់មានប្រកាន់មមថាកូនគាត់សោះគាត់ទៅតែគាត់ម្នាក់គាត់ទៅម៉ោងណាពេលណាកូននេះក៏អត់ដឹងផងក៏ចៅនេះអត់ដឹងផងយ៉ាងណាគាត់ទៅតែគាត់មកក៏មកតែគាត់ណាខ្ញុំមកតែខ្ញុំទៅតែខ្ញុំដូចគ្នាយើងមកតែម្នាក់យើងខ្លួនមួយដូចគ្នាទៅវិញក៏ទៅតែម្នាក់យើងបច្ចុប្បន្ននេះយើងជាកូនគាត់ជាឪពុកយើងណាគាត់ស្លាប់ពីបច្ចុប្បន្ននេះគាត់មកម្នាក់គាត់ហើយគាត់ស្លាប់ទៅវិញម្នាក់គាត់ហើយគាត់ទៅកើតកន្លែងផ្សេងទៅជាឪពុករបស់គេអ្នកផ្សេងទៀតទៅជាជីតារបស់គេផ្សេងទៀតណាយើងកើតជាកូនគាត់ក្នុងឥឡូវនេះដល់តែយើងស្លាប់ពីឥឡូវហ្នឹងទៅជាតិមុខទៀតយើងទៅកើតជាកូនអ្នកដតីទៀតជាឪពុករបស់អ្នកដតីជាម្ដាយរបស់អ្នកដតីទៀតកាលណាយើងពិចារណានៅក្នុងវត្តដាក់ថាវិលចុះវិលឡើងបន្ទោលទៅហើយនៅមកគ្មានទីដាក់ទីបញ្ចប់គ្មានអ្វីដែលយើងត្រូវប្រកាន់ហួងហែងមមថាជាយើងថាជាគេណាកាលដែលយើងពិចារណាដូច្នេះទុកអត់សូវមានទេប៉ិនមកពិសាទលោកទាំងអស់មិនបានពិចារណាដល់នឹងណាម្លោះហើយបានជាយើងចេះតែកើតទុកណាអ្នកខ្លះកើតទុកយំសោកខ្សឹកខ្សួលអួលអាក់បាយមិនបានសម្រានមិនលក់ស្គមរីងរៃដោយសារគាត់មិនទាន់បានគិតពិចារណាដល់សម្មញ្ញលក្ខណៈធម៌
អនិច្ចំទុក្ខំអនត្តាមិនទៀងជាទុកនឹងមិនមែនជាយើងមិនមែនជាគេឲ្យកំណត់ដឹងថាមិនមែនយើងមិនមែនគេណាគ្រាន់តែជាសត្វជាបុគ្គលមិនយើងមិនគេមកដោយសារធាតុ4ទៅវិញក៏ទៅដោយធាតុ4ណាគុំឡើងដោយធាតុ4ត្រឡប់ទៅវិញក៏ទៅដោយធាតុ4នឹងដែរបតវៃអបោទេជោវេយោណាអញ្ចឹងយើងគប្បីគិតត្រិះរិះពិចារណាដែលគេថា3ក្នុងខ្លួន4ក្នុងសាច់1កាត់ផ្ដាច់2ដើរតាមធ្លាប់លើពាក្យហ្នឹងណា3ក្នុងខ្លួនហ្នឹងបានដល់អីខ្លះ3ក្នុងខ្លួនហ្នឹងគឺអនិច្ចំទុក្ខំអនត្តា4ក្នុងសាច់ហ្នឹងគឺបតវៃអបោទេជោវេយោបាទណាធាតុទាំងឡាយ4នេះណា4ក្នុងសាច់អាមួយកាត់ផ្ដាច់នោះបានដល់អីគឺសេចក្តីស្លាប់ពីរដើរតាមនោះស្អីពីរដើរតាមនោះក៏កុសលមួយអកុសលមួយណាហ្នឹងហើយ3ក្នុងខ្លួនអនិច្ចំទុក្ខំអនត្តាធម៌ទាំងឡាយ3យ៉ាងនេះបើសត្វលោកទាំងអស់មានដូចគ្នាទាំងអស់ញោមក៏មានធម៌3ហ្នឹងបើអាត្មាក៏មានធម៌3ហ្នឹងញាតញោមដតីទៀតក៏មានធម៌3ហ្នឹងមានធម៌3ហ្នឹងដូចគ្នាទាំងអស់សម្មញ្ញលក្ខណៈធម៌ធម៌ជាមរតករបស់យើងគ្រប់គ្នាបើកើតមកមានអនិច្ចំមួយបាត់អត់ទៀងកាលណាកើតមកអត់ទៀងសោះបើជួនកាលកើតមកមិនទាន់បានដកដង្ហើមផងដាច់ខ្យល់ទៅវិញបាត់បាទហ្នឹងបានគេថាអត់ទៀងជួនកាលកើតមកធំកំមកំឡោះម៉ែឪពុកមកពេញស្រឡាញ់8 9ដល់10គេតឹមចូលទៅដឹងអត់ទាន់បានការផងដាច់ខ្យល់បាត់ណាជួនកាលតឹមមកកូនបានមួយដាច់ខ្យល់បាត់ជួនកាលកូនកំមកំឡោះហើយអាយុ30 40អត់ទាន់បានការកូនផងស្លាប់ទៅវិញបាត់ណាអាត្រង់ដែលថាទៅគ្រប់ពេលគ្រប់វេលាអត់មានកំណត់ម៉ោងខែពេលណាថ្ងៃណាសោះត្រង់ហ្នឹងព្រះលោកសំដែងតអនិច្ចំនាមរូបังអនិច្ចំនាមនឹងរូបអត់ទៀងយើងក៏អត់ទៀងគេក៏អត់ទៀងបងអត់ទៀងតតកំណត់ពេលវេលាថ្ងៃខែឆ្នាំថ្ងៃណាម៉ោងណាហើយធរនឹងមានដូចគ្នាទាំងអស់3ក្នុងខ្លួននឹងទី1អនិច្ចំអត់ទៀងនឹងអត់ទៀងដូចតែគ្នាញោមក៏មិនទៀងអាត្មាក៏អត់ទៀងអត់មានថាអ្នកទេសនេះកំណត់ខ្លួនឯងតម៉ោងណាពេលណាបានទេបងប៉ុន្តែឥឡូវនេះសម័យវាទំនើបអាចកំណត់បានមិនបានថាអញ្ចឹងឧទាហរណ៍ថាអាត្មាចង់សកុតខែក្រោយបងអញ្ចឹងប្រាប់ពេទ្យទៅខែក្រោយដាក់ថ្នាំមកដល់ខែហ្នឹងគឺត្រូវតែសកុតដែរគេដាក់ឲ្យសកុតបានអត់ទាន់ទេប៉ុន្តែដាក់ថ្នាំហ្នឹងក៏មិនមែនទៀងទាត់ទៅទៀតណាញោមបងណាដាក់ថ្នាំទៅជួនកាលវាកំណត់ថាម៉ោងប៉ុណ្ណេះស្លាប់ប៉ុន្តែវាលើសបន្តិចឬខ្វះបន្តិចវាមិនមែនប្រកាសថាម៉ោងប៉ុណ្ណឹងប៉ិតតែស្លាប់ហ្នឹងមែនទេអូអាប៉ុណ្ណឹងហើយនៅតែមិនទៀងទៀតណាត្រង់ហ្នឹងដែលព្រះលោកសំដែងថាធរទី1ហ្នឹងវាមានក្នុងខ្លួនយើងគ្រប់គ្នានាមរូបังអនិច្ចំនាមនឹងរូបអត់ទៀងអូទី2នាមរូបังទុក្ខំ3ក្នុងខ្លួននាមរូបังទុក្ខំណាអនិច្ចំទុក្ខំអនត្តានាមរូបังទុក្ខំនាមនឹងរូបនេះមិនត្រឹមតែមិនទៀងទេនៅវាថែមទាំងប្រជុំទៅដោយសេចក្តីទុក្ខទៀតមាននាមមានរូបមកហើយគិតថាបានសេចក្តីសុខណាសត្វលោកទាំងអស់ប្រាថ្នាចង់បានរូបដេចគុណអើយទៅបន់បួងសួងសច្ចាប្រាថ្នាគ្រប់វត្តអារាមសូមឲ្យខ្ញុំព្រះអង្គជាតិមុខកុំឲ្យមានទុក្ខតបងឡើយថាអញ្ចឹងបើដុតធូបព្រះអង្គហើយព្រះអង្គសូមកុំឲ្យមានទុក្ខវាប់ឡើងសូមកុំឲ្យមានទុក្ខមែនទេណាសាធុប្របីហើយកុំឲ្យមានຕົកប៉ណ្ដក្រោយពេលអសុំកុំឲ្យមានຕົកមកបើកើតជាតិណាណាបើកើតជាតិណាណាបាត់បើកើតជាតិណាណាសុំឲ្យបានរូបល្អសុំឲ្យបានកូនល្អសុំឲ្យបានប្តីល្អសុំឲ្យមានទ្រព្យបងណាអាកើតជាតិណាណាហ្នឹងសុំឲ្យកើតទៀតហ្នឹងអាហ្នឹងឲ្យຕົកតើនេះយាយប៉ណ្ណតបងឡើយសុំកុំឲ្យមានຕົកដូចត្រឡប់ត្រឡាត់ណ៎មិនទេញោមបងណាសុំកុំឲ្យមានຕົកប៉ណ្ណសុំកើតជាតិណាណាណាបើសុំកំឲ្យមានទុកវាកំឲ្យមានជាតិជារៀបជាធិមរណៈហ្នឹងបើតោះលើយើងប្រព្រឹត្តព្រហ្មចរិយធម៌កើតជាតិណាណាសុំឲ្យជួបប្រពុតប្រធមប្រសងបានសាងភ្នោះបួសជាបព្វជិតក្នុងព្រះសាសនាដើម្បីប្រព្រឹត្តព្រហ្មចរិយធម៌
ណាសុំឲ្យដើរត្រង់ទៅតាមផ្លូវទាំង8នៃអរិយមគ្គាទាំង8ឬអដ្ឋង្គិកមគ្គទាំង8មានទៀនមានសិលមានភាវនាដើរតាមផ្លូវទាំង8នេះសូមឲ្យកើតជាតិណាណាមានបញ្ញាចាក់ធ្លុះមុំមុតក្នុងអរិយសច្ចធម៌មិនកើតជាតិណាណាសូមឲ្យបានរូបល្អបានប្រីល្អទេណាបើប្រាថ្នាថាសូមឲ្យកើតជាតិណាណាទៅវិញត្រូវហើយពីព្រោះយើងជាបឋជនដល់ហើយបើតោះកើតទៀតបានសន្សំឧបនិស្ស័យទៅមុខកើតបើអត់បានសម្បត្តិមនុស្សនេះទេចង់ទៅនិព្វានក៏អត់កើតដែរមិនបានថាអញ្ចឹងពីព្រោះមនុស្សស័កសម្បត្តិតឹងចាក់សម្បត្តិមនុស្សដែលបានមកមនុស្សហ្នឹងក៏វិចេញពីមនុស្សហ្នឹងមកទេវៈស័កសម្បត្តិតឹងចាក់អ្នកទៅទេវលោកនោះក៏សន្សំឧបនិស្ស័យពីមនុស្សហ្នឹងទៅបានទៅទេវលោកនិព្វានណាំងស័កសម្បត្តិតឹងចាក់សម្បត្តិពូលគឺព្រះនិព្វានដូចព្រះអីព្រះអង្គមិនត្រាស់នៅប្រអិនណាណាព្រះអង្គត្រាស់នៅមនុស្សនេះអញ្ចឹងយើងរក្សាសម្បត្តិមនុស្សនេះសុំឲ្យកើតជាមនុស្សនឹងប្របីហើយប៉ាន់កុំសុំឲ្យកើតជាមនុស្សសុំមានរូបល្អសុំមានទ្រព្យសុំបានប្រីល្អសុំបានកូនល្អអានឹងចំណងបើយើងប្រាថ្នាតសូមឲ្យកើតជាតិណាណាតន់ប្រពុតតន់បធតន់ប្រសងមានបញ្ញាចាក់ធ្លុះមុំមុតរយល់ត្រូវក្នុងអរិយសច្ចធម៌មានសមាទិដ្ឋិយល់ឃើញត្រូវបានគោរពបដិបត្តិប្រតបត្តិប្រព្រឹត្តព្រហ្មចរិយាធម៌មានទៀនមានសិលមានភាវនាក្នុងខ្លួនឲ្យមានបញ្ញាសមាទិដ្ឋិដើរតាមកន្លងនៃអរិយមគ្គទាំង8ឲ្យឆាប់ដាក់ដល់ទីឋានបរមសុខសុខពលគឺព្រះនិព្វានអេកន្តបរមសុខសុខមានតែមួយអត់មានអីលីឡំណាអានឹងបានយើងប្រាថ្នាត្រូវប៉ិនបើប្រាថ្នាកើតទៀតសុំបានរូបល្អបានប្រីល្អនឹងឲ្យជាចំណងនៃសេចក្តីទុកមែនទេប្រាថ្នារូបល្អអាល្អនឹងវាគូនឹងអីបានល្អមកឲ្យគូនឹងអីគូនឹងអាក្រក់ប្រាថ្នាក្មេងម្ដងទៀតអាក្មេងនឹងវាគូនឹងអីគូនឹងចាស់ប្រាថ្នាបានប្តីល្អជួបនឹងប្តីល្អបានជួបហើយវាគូនឹងអីព្រាត់ប្រាស់ឃើញទេណាតែជួបជុំវាគូតែនឹងព្រាត់ប្រាស់ប្រាថ្នារូបល្អវាគូតែនឹងអាក្រក់ទៅវិញប្រាថ្នាក្មេងម្ដងទៀតវាគូតែនឹងចាស់ទៅវិញអញ្ចឹងយើងកុំប្រាថ្នាអញ្ចឹងប្រាថ្នាឲ្យតន់ប្រពុតតន់បធតន់ប្រសងប្រាថ្នាឲ្យមានបញ្ញាសមាទិដ្ឋិយល់ឃើញត្រូវក្នុងធម៌បានប្រព្រឹត្តព្រហ្មចរិយាធម៌ឆាប់ដាក់ដល់ទីឋានបរមសុខសុខពលកព្រះនិព្វានព្រះគ្រប់ជាតិព្រះអង្គប្រាថ្នាតែអញ្ចឹងឯងប្រាថ្នាសំខាន់គឺមានបញ្ញាសមាទិដ្ឋិយល់ឃើញតែផ្លូវត្រូវកុំឲ្យយល់ឃើញផ្លូវខុសណាឲ្យយល់តែផ្លូវត្រូវតែផ្លូវត្រូវវាឆាប់ណាដើរទៅតែផ្លូវត្រូវណាតរអេកន្តបរមសុខទឹកដៅតែមួយតរអេកន្តបរមសុខសុខអត់មានអីលីឡំបើសក់ក្នុងលោកសន្និវេសនេះសក់ដូចយើងរាល់ថ្ងៃនេះមិនបានអាត្មាថានាមរូបបាំងទុកខាំងមិនមែនអាត្មាអ្នកថាទេព្រះលោកសំដែងនាមនិងរូបនឹងប្រជុំទៅដោយទុកបណ្ឌិតលោកទាំងអស់អត់មានពិចារបានមានបញ្ញាពិចារណាថារូបយើងនឹងសត្វទៅប្រជុំទៅដោយទុកយើងអត់ដែរពិចារណាទេយើងដឹងតែថាបានកើតមកហើយមានទ្រព្យសម្បត្តិមានរូបល្អបានប្តីល្អយើងថាសក់សាធុបើបានប្តីល្អបានកូនល្អមានទ្រព្យហើយរឿងអីមិនសក់បានតែសក់នឹងសក់តែមួយខណៈមួយខណៈចិត្តទេណាវាអត់សក់ចនិចជានិរន្តរក្សាសេចក្តីសក់នឹងអត់បានរហូតដូចឧទាហរណ៍ថ្ងៃហ្នឹងអញ្ចឹងបងស្រឡាញ់គ្នាណាស់ល្អក្លើណាស់ស្រឡាញ់លោកឪពុកណាស់ស្រឡាញ់ជីតាណាស់ណាប្រពន្ធស្រឡាញ់ប្តីណាស់ពងទៅស្រឡាញ់ស្រឡាញ់បងយើងមានបាយហូបមានផ្ទះនៅមានកូនជាទីស្រឡាញ់គ្រប់គ្រាន់ហើយយើងថាអត់ជួបទុកទេប៉ិនដល់ប្រាត់ដូចទៅថ្ងៃហ្នឹងត្រុកទុកត្រូវតែមានបើមិនមានសេចក្តីទុកក្នុងសង្គមក្រុមគ្រួសារឆ្លុះតោះតែងខ្វាយគំនិតជេរបចោតដូចថ្មេះចណែនប្រចាំឈ្នាននេះគ្នាក៏ទុកគឺការប្រាត់ប្រាស់នឹងត្រូវតែមានអត់មានរឿងអត់ត្រូវជួបទុកទេណានេះយើងនិយាយចំក្រោយកុំថាឡើយដល់ទុកប្រាត់ប្រាស់ថ្ងៃហ្នឹងកើតទុកសំបីតែបានប្តីល្អហើយប្តីនឹងឈឺធ្ងន់មិនដែលផ្ដាល់ទុកអីទេប៉ិនដល់គាត់ឈឺយើងស្រឡាញ់គាត់កាន់តែខ្លាំងទុកក៏វាមានកាន់តែខ្លាំងមែនទេណាព្រោះគ្មានអ្នកណាម្នាក់កើតមកអត់ឈឺទេមែនទេយាយណាដោយហើយទៅក៏កោខ្យល់10 20សាដែរមកជីវិតហ្នឹងបើវាឲ្យអត់សោះគឺអត់មានទេទោះបីមិនមានជំងឺធ្ងន់ក៏ត្រូវឈឺនេះឈឺនោះ
ណាចុកនេះចុកនោះជារឿងធម្មតាអានឹងហើយទុករឿងមួយក៏មិនឈឺក៏ដោយមិនស្លាប់ក៏ដោយមិនតាន់និយាយដល់ស្លាប់ទេបើឈឺក៏កុំនិយាយរឿងឈឺអាចឆ្លោះគ្នាក៏កុំនិយាយឆ្លោះគ្នាគ្រាន់តែចិត្តយើងនេះប្រាថ្នាចង់បានឡានជីឬក៏ប្រាថ្នាចង់បានវិឡានៅឬក៏ប្រាថ្នាចង់បានមេគោមួយក៏ប្រកាសពូជបើគាត់ដល់តែចង់បានមេគោហ្នឹងហើយវាអត់បានដូចចិត្តនោះណាកើតຕົកទេយាយកើតអត់គាត់តែចង់សោះចង់បាននោះគាត់ចង់បានមេគោហ្នឹងຕົកគាត់កាត់ពូជប្រាំងហ្នឹងណាដល់វាអត់បានដូចចិត្តប្រាំងហ្នឹងវាអត់បានកើតຕົកមែនទេគាត់តែប្រាថ្នាចង់បានរបស់អ្វីមួយហើយយើងអត់បានហ្នឹងក៏កើតຕົកដោយសារអីដោយសាររូបកុំថាដល់ប្រាថ្នាមេគោទៀតកុំថាដល់តែស្លាប់កុំថាដល់តែឈឺកុំថាដល់តែឆ្លោះគ្នាបានកើតຕົកទៀតសំបីតើយើងនៅសុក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 នេះនៅសុកសុកហ្នឹងគាត់តែស្វែងបងឯងវាធ្លាប់អាលងស្រាប់ដល់ឥឡូវនេះវាមិនដឹងប្រមាណពាន់ភ្នត់ក៏ឯងវាកើតຕົកអាភ្នែកនេះធ្លាប់តែមើលច្បាស់ចែឥឡូវមើលចៅលែងដឹងចៅពីមុនមកមើលចៅដើរដីមួយគីឡូក៏ដឹងតែចៅឥឡូវចៅមកដល់ក្បែរតាជីឲ្យប្រាប់យាយយាយអើអាណាវិញអញដូចស្ដាប់មិនសូវបានតាជីក៏លែងលឺភ្នែកក៏មើលលែងឃើញមែនទេយាយមើលលែងដឹងចៅអស់ហើយអណ្ដាតនេះចង់គេស្លោប្រាយដូចអំបិលក៏អត់ដឹងតែប្រាយសាបក៏មិនដឹងតែសាបលែងចង់ដឹងរសជាតិអស់ណាវាគៀអនឹងត្រឡប់ទៅវិញប៉ាន់ភ្នែកមើលចៅមើលមិនសូវឃើញទេបអាសភៅធមមើលធមមើលមិនឃើញទេមើលមិនច្បាស់ទេសភៅធមចៅអីមើលមិនសូវច្បាស់មើលមិនសូវឃើញទេប៉ាន់បលែកលុយម៉ោង2 10យប់ក៏យកដឹងលេខម៉ាត់ដែរហើយយាយណាអឺអានឹងច្បាស់ចេះណាច្បាស់ចេះអានឹងមកពីយើងមានឆន្ទរិយៈស្រឡាញ់ពេញចិត្តប្រកាន់មមហើយຕົកនឹងអត់បាត់ទេខ្ញុំនៅតែមានសក្តីຕົកហ្នឹងឬមួយទៀតអាត្មាចង់បញ្ជាក់ខាងដើមមិញណាມັນត្រឹមតែយើងប្រាថ្នារបស់អវ័យមួយហើយមិនបានរបស់នោះដូចចិត្តកើតទៅជាຕົកណាការបែកបាក់ព្រាត់ប្រាស់នារីជួបជុំហើយព្រាត់ទៅវិញក៏ជាຕົកណាមានរូបល្អហើយចាស់ត្រុតត្រោមទៅវិញក៏ជាຕົកណារស់នៅឆ្លោះតោះតែងខ្វាយកំណត់មិនចោះសំរងគ្នាក៏ជាហេតុនាំឲ្យបាននៅសក្តីຕົកគិតគិតទៅຕົកទាំងអស់ហើយមួយថ្ងៃមួយថ្ងៃខ្វល់ដើម្បីតែរូបនឹងយើងអត់ដែលដឹងថាຕົកព្រោះរូបនឹងប៉ុណ្ណាបងណាឧទាហរណ៍ថាមួយថ្ងៃមួយថ្ងៃណាខ្ញុំរវល់នឹងរូបនឹងឧទាហរណ៍ថាមួយថ្ងៃធ្លាប់ឲ្យវា4ពេលមួយថ្ងៃនឹងឲ្យតែមួយពេលបំពេញទៅຕົកយើងនៅមិនសុខមែនទេអូហើយមួយថ្ងៃមួយថ្ងៃមនុស្សរវល់តែនឹងរូបណាណាតាទៅដោយតាទៅយាយដោយយាយនៅដោយចក្រានបាយព្រលឹមចេញចក្រានបាយថ្ងៃចក្រានបាយងាចក្រានបាយនៅដោយចក្រានបាយនឹងពុកប៉ពុកប៉តានោះទៅជួរស់ដកស្ទុងលីសៃរស៊ីលីសៃរែកពុនសំលុយកាក់ប្រាក់កាមកដើម្បីតបតែងបានរបស់នឹងមកក្រានហូក្រានចុកខ្លះក្រានអំសល់ទុកខ្លះក្រានដំកវលដំខ្សែកឲ្យម៉ែវាលម្អរូបនឹងមិនដោយសាររូបមែនទេណាហងកមកស្រក់ឆ្នាំក៏ដោយសារតែរូបអាយាយដាំបាយមួយថ្ងៃ4 5ពេលក៏មិនដោយសារតែរូបរវល់ខ្វល់ហើយបើចង់ស្លោសម្លោកកោផងរវល់តាំងពីព្រឹកទល់ល្ងាចជួនកាលយល់តាំងពីយប់ហីអោវាស្អែកអត់ពងពងឲ្យសម្រានមានដាល់យប់ហ្នឹងអ្នកឃើញយីអោវាស្អែកអញដូចចង់ស៊ីម្លោកោវិញហ្នឹងហើយអញ្ចឹងឯងគិតមើលផ្ទះណាមានទ្រព្យញោមផ្ទះណាមានក្តាប់ចេកផ្ទះណាមានក្តាប់ខ្នោអឺផ្ទះមីខឿនចង់ភូមិនោះមានទ្រព្យញោមបាញ់ដើរទៅជួបហ្នឹងផ្ទះនោះមានក្តាប់ចេកតផ្ទះនោះមានក្តាប់ខ្នោតផ្សំមួយថ្ងៃទល់ល្ងាចកាលណារវល់តាមួយនេះយើកើតຕົកបាត់ហ្នឹងបងមួយថ្ងៃមួយថ្ងៃខ្វល់ទៅនឹងរូបហ្នឹងណាអត់ទៅណារួចពីរូបហ្នឹងទេបើយើងអត់ដែលបានពិចារណាថារូបហ្នឹងផ្ដល់ຕົកឲ្យយើងឯណាតែយើងដឹងតែសក់មកពីយើងអត់បានគិតពិចារណាដល់ហ្នឹងសត្វតែប្រជុំទៅដោយຕົកគ្មានរឿងអីដែលអត់ຕົកទេណាឲ្យតែយើងពិចារណាតិចយើងដឹងថានាមមួយរូបប៉ាំងຕົកខាងនាមនឹងរូបហ្នឹងប្រជុំទៅដោយຕົកមួយថ្ងៃមួយថ្ងៃរវល់ទៅនឹងរូបហ្នឹងគ្រប់គ្នាឆ្លោះតាក់តែងខ្វាយកំណត់កាប់ចាក់ចណែនប្រច័ណ្ឌឈ្នាននេះគ្នាក៏ដោយសារប្រកាន់អញប្រកាន់គេប្រកាន់រូបហ្នឹងបងកូនឆ្លោះម្ដាយម្ដាយឆ្លោះកូនកាត់កាលគ្នាចោលក៏ដោយសារតែទ្រព្យសម្បត្តិហ្នឹងដោយសារតែទ្រព្យសម្បត្តិប្រកាន់ហួងហែងថាហ្នឹងរបស់អញណាប្រកាន់ចំពោះរូបហ្នឹងណាឆ្លោះគ្នាក៏ដោយសារតែរូបបងតដើមប្រច័ណ្ឌចណែនឈ្នាននេះគ្នាក៏ដោយសារតែរូបផ្ដល់សេចក្តីຕົកឲ្យយើងគ្រប់សពប
ចឹងហើយបានព្រះលោកឲ្យរៀនពិចារណាលៀនលះនៅអត្តានេះកុំឲ្យប្រកាន់ចំពោះតួខ្លួននឹងណាសក់ក្រាន់តែសក់កូនក្រាន់តែកូនអញក្រាន់តែអញគេក្រាន់តែគេគ្មានសត្វគ្មានបុគ្គលគ្មានតួគ្មានខ្លួនគ្មានយើងគ្មានគេកាលណាយើងពិចារណាដល់នឹងយើងសុខសុខកុំឲ្យប្រកាន់មកដោយលោកចឹងអត់មានបាក់ទេខ្ញុំចង់គេយកទៅណាយកទៅបងណាមានកម្មសិទ្ធិរបស់អ្នកណាមួយចង់គេយកទៅណាក៏ទៅទៅញាតញោមមុនទៅណាក៏ទៅទៅញាតញោមចង់ប្រគេនចង្ហាន់ឆាន់ក៏ឆាន់ទៅបើមិនប្រគេនចង្ហាន់ឆាន់ទេក៏ណាអត់ចឹងទៅចង់ប្រគេនសម្លក៏ដាក់ប្រហុកឲ្យងូងក៏នៅតែឆ្ងាញ់ណាសុគេនម្លោប្រៃដូចអំបិលសួរឯកុនឆ្ងាញ់អត់ឆ្ងាញ់ណាញោមឆ្ងាញ់ណាឆ្ងាញ់រហូតណាចង់អាម៉ៅម៉េចក៏នៅតែឆ្ងាញ់ដែរអត់មានដែរលោកណាថាអូញោមអាអាត្មាឆាន់កើតទៅញោមយកទៅវិញអត់ដែរមានលោកណាថាចង់សោះមែនទេឆ្ងាញ់ទាំងអស់ព្រោះម៉ៅយ៉ាងម៉េចក៏នៅតែឆ្ងាញ់ឃើញទេលោកអត់ដែរចេះប្រកាន់មមនឹងរឿងហ្នឹងទេណាបានប៉ុណ្ណារកប៉ុណ្ណឹងអ្នកទទួលព្រមយកប៉ុណ្ណឹងម្លោះហើយអត់ចេះកើតទុកអត់ដែរចេះកើតទុកណាមានលោកណាដែលតើចេះកើតទុកខ្វល់ចិត្តរឿងប្រពន្ធរឿងកូនរឿងគោរឿងកបីរឿងមន់រឿងទារឿងទ្របរឿងកវលរឿងខ្សែករឿងឆ្លុកគ្នាទៅដើមដីទៅដើមផ្ទះទៅដើមអីអត់ដែលមានទេអត់ដែលចេះខ្វាយខ្វល់រឿងទាំងអស់នឹងសោះមកពីលោកពិចារណាថាអានឹងមិនមែនរបស់យើងណាយើងមកមកខ្លួនទៅទេយើងទៅវិញក៏ទៅទៅទេមកម្នាក់ឯងទៅវិញក៏ទៅម្នាក់ឯងដូចអាបច្ចៈខាងដើមថាណាមកមាន3ក្នុងខ្លួនគឺអនិច្ចំទុក្ខំអនត្តាអនត្តានឹងមិនមែនយើងមិនមែនគេដែលអាបច្ចៈខាងដើមអត់មានយើងមានគេទេមកម្នាក់យើងទៅវិញក៏ទៅដល់ម្នាក់យើងដែរណាអ្នកខ្លះគេថាលោកគ្រូមកម្នាក់ឯងមិនអ្នកខ្លះកើតមកភ្លុះដល់3នោះអាមកកើត3នោះក៏វាមិនមែនមកចេញម្ដងទាំង3ទេមិនមែនទេយាយអូវាមកម្ដងមួយមុនក្រោយគ្នាមិនមែនមកឯណាម្ដងទាំង3ទេបងមែនទេយាយអូលោកវាមិនធ្លាប់កើតទេប៉ណ្ដឹងតែចឹងពួកបីជាភ្លុះ3ក៏មិនមែនមកម្ដងទាំង3ទេណាវាមកម្ដងមួយម្ដងមួយមានមុនមានក្រោយត្រូវតែមកមួយសច្ចភាពចឹងបើភាពប៉ັດត្រូវតែចឹងទោះបីជាមកក្នុងផ្ទៃម្នាក់ម្ដាយតែមួយក៏មកពេលវេលាមុនក្រោយគ្នាតិចតួចណាធាតប៉ັດត្រូវតែចឹងណាចឹងយើងបង្ហាញគេបង្ហាញយើងតាំងតែពីយើងកើតមកបាត់ណាយើងកើតមកគឺកើតមកតែម្នាក់ឯងហើយកើតមកតែខ្លួនទៅទេពេលដែលយើងស្លាប់ទៅវិញក៏ណាស្លាប់ទៅតែម្នាក់ឯងទៅដល់ខ្លួនទៅទេដូចគ្នាអត់មានយកអីទៅសោះបងណាហ្នឹងហើយមកតទេអត់សំបីតខោខ្លីមួយអត់មានផងបងញោមក៏តទេអាត្មាក៏តទេតទេទាំងអស់គ្នាឥឡូវបងវ៉ែមករឿងយើងនេះ3ក្នុងខ្លួននាមរូបាំងអនិច្ចាំងនាមរូបាំងទុក្ខាំងនាមរូបាំងអនត្តាកើតមកត្រូវតែមានធម៌3ហ្នឹងគ្រប់គ្នាទាំងអស់អ្នកមានក៏មានធម៌3ហ្នឹងអ្នកក្រក៏មានធម៌3ហ្នឹងអ្នកល្អក៏មានធម៌3ហ្នឹងអ្នកអាក្រក់ក៏មានធម៌3ហ្នឹងពេញលក្ខណៈក៏មានធម៌3មិនពេញលក្ខណៈក៏មានធម៌3ណា3ហ្នឹងត្រូវតែមានគ្រប់គ្នាទាំងអស់ជាសមញ្ញលក្ខណៈធជាមរតករបស់យើងគ្រប់គ្នាបងណាមានដូចគ្នាទាំងអស់អត់មានណាអត់ធ3ហ្នឹងឯងមានដូចគ្នាអ3ក្នុងខ្លួន4ក្នុងសាច់រាល់ថ្ងៃយើងប្រជុំដោយធាត4ដែលបានមករូបរាងមានមុខមានមាត់មានសាច់មានឈាមហ្នឹងប្រជុំដោយធាត4បតវៃអបោតេជោវយោធាតដីធាតទឹកធាតភ្លើងធាតខ្យល់បងមាន4ហ្នឹងក្នុងខ្លួនបងអាណារាវរាវទៅជាធាតទឹកក្នុងខ្លួនយើងមាន4នោះបងណាប្រជុំដែលធាត4ហ្នឹងអារាវរាវទៅជាធាតទឹកឧទាហរណ៍ដូចជាទឹកភ្នែកទឹកសបោទឹកមាត់ណាទឹកម៉ូតជាដើមឡាក់នឹងឡាក់បាច់រៀបរាប់ទៀតទេណាអាហ្នឹងហើយធាតទឹកណាឥឡូវយើងរស់ក៏ដោយសារធាតទឹកហ្នឹងដល់ស្លាប់ទៅវិញបូជាក៏ដោយបញ្ចុះក៏ដោយក៏ទៅបងអាណារាវរាវទៅជាទឹកទៅណាធាតដីបានដល់ឆ្អឹងយើងនេះណាសាច់យើងនេះ
ណាស្បែកយើងនេះសក់យើងនេះបងដឹងហើយធៀបដៃបងបថវៃអបោតេជោហើយសួរតតិគុណបងអាដៃហ្នឹងថាសាច់ថាឆ្អឹងថាស្បែកថាសក់ចោះដល់ខ្យល់ណាខ្យល់ដកដង្ហើមចេញចូលអោធៀបទឹកទឹកមាត់ទឹកសវោហើយចោះធៀបភ្លើងទៅនៅក្នុងខ្លួនមនុស្សមិនដៃគុណភ្លើងហ្នឹងវានៅឯណាបងណាធៀបភ្លើងគឺនៅក្នុងខ្លួនយើងនេះញោមពិចារណាមើលថាយើងហូបទៅរបស់ដូចទីហោតាហូបទៅផ្លែប៉មឬក៏ហូបទៅផ្លែចេកបងដល់មកវិញវាមិនមែនមកចេកមកប៉មទេតោះណាណាក្តៅណាស់ក្នុងខ្លួនយើងហ្នឹងណាដាក់ទៅអាលាយទៅជារបស់អីផ្សេងសម្រាប់រំលាយអាហារហ្នឹងធាតុក្តៅក្នុងខ្លួនយើងអីខ្លួនយើងមិនធម្មតាទេណាញោមបងណាឧទាហរណ៍តាំងអង្គុយក្នុងទីប្រជុំជនឬអង្គុយកន្លែងដែលអត់មានទាំងហាលមានម៉ាស៊ីនត្រជាក់អីចំនួនទេចំហាយចេញពីមនុស្សនឹងមកអានោះហើយគេឲ្យឈ្មោះថាតេជោធាតភ្លើងនៅក្នុងខ្លួនយើងនេះណាបតវៃអបោតេជោយើងរស់នៅកើតមកប្រជុំដោយធាត4ត្រឡប់ទៅវិញក៏ទៅដោយធាត4ណា3ក្នុងខ្លួន4ក្នុងសាច់1កាត់ផ្ដាច់នោះអា1កាត់ផ្ដាច់នឹងគឺម៉ាច់ជ្រៀកហើយម៉ាច់ជ្រៀកនេះអ្នកណាក៏ខ្លាចដែរបងកុំថាដល់ញាតញោមត្រូវខ្លាចម៉ាច់ជ្រៀកតារកទេនេះក៏ខ្លាចដែរតើណាគឺសក្តីស្លាប់នឹងអ្នកណាក៏ខ្លាចបថុជនលើកលែងតែព្រះអរិយបុគ្គលលើកលែងតែព្រះអរហន្តបើនៅជាបថុជនថ្នាក់ត្រឹមសោតានឹងក៏នៅតែខ្លាចសក្តីស្លាប់នឹងដូចគ្នាគ្រាន់តែថាអ្នកមានធម៌ពិចារណាហាត់ពុតលុតដំអប់រំចិត្តណាមិនសូវមានសក្តីຕົកខ្លាំងណាមិនសូវមានការប្រកាន់មាំខ្លាំងទៅຕົកនឹងក៏វាតិចណាសេចក្តីខ្លាចហ្នឹងក៏វាតិចប៉ុន្តែសម្រាប់ពធជនដែលមានមោហៈអវិជ្ជាមានកិលេសនឹងក្រាស់ខ្លាចសេចក្តីស្លាប់ណាស់ហើយមនុស្សរាល់ថ្ងៃដែលចេះធ្វើបុណ្យសន្សំកុសលរាល់ថ្ងៃហ្នឹងថាមកពីខ្លាចសេចក្តីស្លាប់ហ្នឹងបានចេះធ្វើបុណ្យបើសិនជាអត់មានសេចក្តីស្លាប់ហ្នឹងមនុស្សរស់រហូតអាត្មាថាដូចគ្មានអ្នកចូលវត្តទេមែនទេចាអត់មានអ្នកចូលវត្តទេបើរស់រហូតនោះអបហេលស្លាប់គ្រប់ពេលគ្រប់ពលាប៉ុណ្ណឹងហើយនៅតែមនុស្សធ្វើអាក្រក់ណាឆ្លក់តក់តែងខ្វែងកំណត់កាប់ចាក់បងណាជេរបចោលដៀលថ្មែគ្នាប្រឹកល្ងាចអាស្លាប់ប៉ុណ្ណឹងមានសក្តីស្លាប់នៅនឹងមុខប៉ុណ្ណឹងហើយនៅតែមនុស្សធ្វើអាក្រក់ចុះបើអត់មានសក្តីស្លាប់ណាមនុស្សរស់រហូតវិញប៉លេះសំអត់មានអ្នកធ្វើសក្តីល្អទេណាហើយសក្តីស្លាប់នេះកាលណាប្រតិឋានចំពោះបកលណាមួយហើយយើងអត់អាចកិច្ចផុតរត់រួចបានទេកិច្ចទៅណាក៏អត់រួចដែរកិច្ចទៅណាក៏អត់រួចដែរទោះអ្នកមានណាវេលាមានលុយមានឡានមានអ្វីអ្វីគ្រប់សពបែបយ៉ាងទាំងអស់បងសម័យនេះគេអាចជិះអាប៉ូឡូឡើងដល់ឋានប្រចាំក៏នៅតែកិច្ចពីសក្តិស្លាប់មិនរួចចុះដល់បាតដាលឋានសមុទ្រក្រោមបាតដាលសមុទ្រនោះក៏មិនអាចកិច្ចពីសក្តិស្លាប់ឲ្យរួចបងមិនបានមកថាអញ្ចឹងមកធ្លាប់លើករឿងកតិលោកណានិយាយពីយាយតាពីរនាក់គាត់ក្រញោមបងណាបានគ្នាជាប្តីប្រពន្ធដល់ក្រអត់សូវមានទ្រព្យសម្បត្តិទេហើយដល់ចាស់ទៅយាយឯណេះគាត់បើចេះតែស្រីបើអញតាំងពីបានឯងមករហូតតែខោមកសម្រាប់ឆ្លៀកចង់បានទេបើបានគ្នាមកនឹងអញចេះតែទ្រាំនៅនៅទេបើវិជ្រុលឲ្យបានគ្នាចប្រៃប្រពន្ធហើយយាយចេះល្អួតបើប្រឹកល្ងាចប្រឹកងាចណាបើអញនៅក្មេងអញលែងចោលមកហីយាយចិត្តខ្លាំងដែរណាញោមតានេះក៏ដូចប្របាក់ចិត្តណាដល់ប្រពន្ធថាអញ្ចឹងទៅដូចប្របាក់ផ្លូវចិត្តបើថ្ងៃមួយក៏ដូចតបប្រមល់ប្របាក់ចិត្តពេកណាគាត់ទៅសម្រានក្រោមដើមកសាំងមួយណាសម្រានកងថ្ងាសដើរចេញផុតពីផ្ទះទៅទៅសម្រានកងថ្ងាសណាមុននឹងលោកនឹងគាត់បានតាំងចិត្តទៅអោលោកអ្នកមានរទ្ធិអំណាចរុក្ខទេវតាក្តីភូមិទេវតាក្តីអាកាសទេវតាក្តីលោកអ្នកមានបុណ្យរទ្ធិអំណាចទាំងឡាយបើអាណិតកូនអាណិតចៅណាសូមឲ្យកូនចៅមុននឹងស្លាប់ទៅបានរស់សុបាយចិត្តអង្គីម្ដងផងឲ្យមានអីឲ្យស្លាប់ក៏បានសុបាយចិត្តតែមួយថ្ងៃឲ្យស្លាប់ក៏អស់ចិត្តដែរបងកាន់តែកឹកចឹងដេកទៅមកភាំងទៅទេវតាមកបុយលសពណ៎ណែតាណ៎បើតាឯងវដាក់លក្ខខណ្ឌដល់ប៉ុណ្ណឹងហើយឥឡូវតកាយយកមាសមកពីងណ៎នៅកន្លែងនេះកន្លែងនោះ
ភ្ញាក់ពេលដេកឡើងទៅកាយកន្លែងគេបញ្យល់សពហ្នឹងបានមាសមួយពីងហ្នឹងមែនហើយមនុស្សយើងកាលនៅក្រចេះស្គាល់ម៉ែស្គាល់ឪចេះស្គាល់បុណ្យស្គាល់វត្តប៉ុន្តែកាលណាមានបុណ្យមានស័កមានលុយមានទ្រព្យហើយអត់សូវនឹកឃើញបុណ្យនឹកឃើញសេចក្តីល្អទេគឺដឹងតែសប្បាយភាកច្រើនចឹងណាប្រថុជនយើងដល់បានលុយមកមិនគេប្រាប់ថាអ្នកឯងយកលុយពាក់កដាលយកទៅសប្បាយចុះប៉ិនពាក់កដាលទៀតយកទៅណានិយាយគេឲ្យយកទៅណាយកទៅធ្វើបន់ណាពោះជីវិតអ្នកឯងរស់បានតែ7ថ្ងៃទេរាប់ពីថ្ងៃហ្នឹងទៅបាន7ថ្ងៃអញ្ចឹងទ្រព្យសម្បត្តិពាក់កដាលយកទៅសប្បាយទ្រព្យសម្បត្តិពាក់កដាលទៀតយកទៅធ្វើសេចក្តីល្អណាចែកទានធ្វើបន់ដល់បានលុយហ្នឹងមកមានអ្នកឃើញធ្វើបន់ហើយណាខ្ញុំកាត់ទៅសប្បាយក្អាកក្អាយរីករាយផឹកស៊ីសប្បាយពីអ្នកយាយតាហ្នឹងបងដល់ពងផឹកសបាយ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 ស្រាប់ឲ្យគៀកថ្ងៃអូយាយវាអញគេបញ្យលសពឲ្យទ្រពនឹងមកគេថានៅដល់7ថ្ងៃឥឡូវថ្ងៃនេះថ្ងៃទី6ហើយណានៅឲ្យមួយថ្ងៃទៀតអញស្លាប់ហើយចង់ធ្វើម៉េចហើយយាយនេះគាត់លើកថាម៉េចអីខ្សលខ្សែកកវល់ទ្រពប៉ុណ្ណឹងអាងាប់នឹងវាខ្លាំងអីជាងអញបើយាយគាត់ថាអញ្ចឹងអាស្លាប់នឹងវាខ្លាំងអីជាងអញឯងកុំតភ័យទ្រពយើងប៉ុណ្ណឹងហើយហៅអ្នកស្រុកអ្នកភូមិតញ្ញាក្លាល្អល្អមកវាយធ្វើឡាំងមួយយ៉ាងធំដាក់កទេលដាក់ខ្នើយដាក់មុងដាក់សក្រីដាក់ហូបដាក់អង្គដាក់អំបិលដាក់ម្ហិចអីក្នុងហ្នឹងឯងទៅចូលក្នុងហ្នឹងទៅខ្ញុំអាយវាយឡាំងនឹងផ្ចិតវិញហើយទម្លាក់ឯងចូលទៅក្នុងសមុទ្រចាំថ្ងៃទី8ខ្ញុំលើកមកគាត់គិតថាអញ្ចឹងគាត់គិតថាតាខ្លាំងអីជាងគាត់សេចក្តីស្លាប់ហ្នឹងហើយដល់តានេះអឺនិយាយថាអញ្ចឹងហើយគេវាយឡាំងមួយធំស្អាតចិត្តឆឹងកុំឲ្យទឹកចូលបានដាក់ខ្នើយដាក់មុងដាក់ភួយដាក់អីក្នុងហ្នឹងទៅដាក់អង្គដាក់ចក្រីដាក់ម្ហូបអីក្នុងហ្នឹងទៅដាក់តាចូលក្នុងហ្នឹងវាយផ្ចិតឡាំងនឹងវិញចងខ្សែទម្លាក់ចូលក្នុងសមុទ្រចាំថ្ងៃ8មកចាំងើកលើកបងណាផត់ថ្ងៃទី7ហ្នឹងផត់ដល់សក្តិស្លាប់ដល់បោះចូលក្នុងសមុទ្រទៅទម្លាក់ទៅដល់ថ្ងៃទី8លើកមកវាមិនមែនមកតាណាបងអាក្បាលទៅដល់ក្បាលទៅជើងទៅជើងដៃទៅដល់ដៃទៅបងណាវាបែកខ្ញែកគ្នាអស់ណាស្លាប់មិនដឹងស្លាប់តាំងពីពេលណាអត់ទាន់ទេរឿងហ្នឹងគេចង់បញ្ជាក់ឲ្យយើងពិចារណាថាសក្តិស្លាប់នេះបងកម្មកយេមរណៈបើកម្មនឹងវាកាត់ផ្ដាច់ឲ្យវាត្រូវតែស្លាប់រត់ទៅណាក៏អត់រួចអាយុកយេនមរណៈបើអាយុនឹងវាអស់ហើយរត់ទៅណាក៏អត់រួចបញ្ញកយេនមរណៈបើបុននឹងវាអស់ហើយក៏រត់ទៅណាអត់រួចតើណាអាយុនឹងអស់ក៏រត់ទៅណាអត់រួចកម្មនឹងវាត្រូវមកកាត់ផ្ដាច់ហើយរត់ទៅណាក៏អត់រួចណាហើយអាកម្មមកកាត់ផ្ដាច់ស្លាប់របៀបម៉េចឧទាហរណ៍ទៅដើរដើរគេបាញ់សម្លាប់ណាដើរដើរគេកាប់សម្លាប់ឡើងចុងថ្នោតធ្លាក់ចុងថ្នោតជិះម៉ូតូឡានបុកចុះទឹកលង់ទឹកអាហ្នឹងគេឲ្យឈ្មោះថាកម្មកយេនមរណៈណាសត្វនឹងស្លាប់ដោយសារកម្មនឹងវាមកកាត់ផ្ដាច់អាពាក្យថាកម្មមកកាត់ផ្ដាច់គឺស្លាប់ទៅអត់ស្រួលបើទៅប្របាកបើអាទៅប្របាកអានឹងឲ្យកម្មកាត់ផ្ដាច់ណាបើទៅស្រួលឧទាហរណ៍ថាសម្រាប់សម្រាប់ទៅផ្លឹងណាអត់ដែរចេះផ្ដាល់ទុកឲ្យកូនឲ្យចៅប្របាកឲ្យដល់ខ្លួនស្លាប់ទៅឯងណាអង្គុយអង្គុយទៅផ្លឹងបើសម្រាប់សម្រាប់ទៅផ្លឹងអានឹងគេឲ្យឈ្មោះថាអាយុកយេនមរណៈឬបញ្ញកយេនមរណៈគាត់អស់អាយុឬក៏អស់បុណ្យណាប៉ណ្ណាគេបាញ់សម្លាប់គេកាប់សម្លាប់ធ្លាក់ចុងថ្នោតឡានបុកអីអានឹងសិតបែណាកម្មនឹងវាមកកាត់ផ្ដាច់អញ្ចឹងបើសត្វនឹងកម្មមកកាត់ផ្ដាច់ហើយអាយុនឹងវាអស់ហើយបុណ្យនឹងវាអស់ហើយរត់ទៅណាក៏អត់រួចដែរហើយមេគ្រូយូរទៅលែងឮទៅលែងឮទៅញោមចេះផឹងស្រែកស្រែកលែងចង់រួចហើយបាទអញ្ចឹងបើយើងដឹងតែស្លាប់ណាមានគ្រប់គ្នាណា3ក្នុងខ្លួន4ក្នុងសាច់1កាត់ផ្ដាច់នឹងគឺសេចក្តីស្លាប់មកកាត់ផ្ដាច់យើងគ្រប់គ្នាទាំងអស់ណាអត់មានអ្នកណាកិច្ចផុតរត់ឲ្យរួចអំពីសក្តិស្លាប់នឹងទេបងហើយអាត្មាបច្ចៈខាងដើមថាមកពីមានសក្តិស្លាប់នឹងហើយបានដាស់សតិសម្បជញ្ញៈហិរិអោតបៈសម្រាប់សัตว์លោកខ្លះឲ្យចេះខ្លាចបាបចេះក្រែងបាបចេះកោតនៅទង្វើអាក្រក់ណាចេះធ្វើបន់សន្សំកុសលនឹងមកពីមានឫសគល់ធំបំផុតគឺសក្តិស្លាប់នឹងណាបើសัตว์លោកទាំងអស់អត់មានសក្តិស្លាប់ម្លេះសំសัตว์លោកទាំងអស់អត់ចេះសន្សំសក្តិល្អទេ
ប៉ាន់ម៉ាមើលតកូនចៅយើងរាល់ថ្ងៃចូលទៅក្នុងវត្តនឹងដូចមិនមែនទៅធ្វើបន់ដើម្បីបានបន់ទេញោមបងមើលទៅណាណាថ្វាយបង្គំព្រះមិនមែនមើលទៅព្រះមិនមែនចិត្តនៅព្រះទេថ្វាយបង្គំព្រះឲ្យញឹមដាក់កាមេរ៉ាណាថ្វាយបង្គំលោកឲ្យញឹមដាក់កាមេរ៉ាប្រគេនចង្ហាន់លោកឲ្យញឹមដាក់កាមេរ៉ាអាត្មាធ្លាប់ម្ដងហើយបងណាគេប្រគេនចង្ហាន់គេហុចមកហោគេគេអីគេមិនមើលមកយើងឯនេះយើងលូកដៃទទួលទៅគេទាញទៅចេះគេឡាយមើលទៅកាមេរ៉ាញឹមដាក់កាមេរ៉ាយើងនេះយកលើកដៃទៅទទួលគេនោះហើយគេទាញចេញតែញឹមដាក់កាមេរ៉ាឯនោះគេមិនមើលលោកឯនេះណាបងណាដកដៃមកវិញអៀនទេណាញោមបងណាហ្នឹងហើយថ្វាយបង្គំព្រះសម្ពះកាមេរ៉ាថ្វាយបង្គំព្រះសង្ឃសម្ពះកាមេរ៉ាប្រគេនលោកសម្ពះកាមេរ៉ាណាថើបម៉ែនេះថើបដោយសារបានកាមេរ៉ាថតឲ្យគេដឹងថាស្រឡាញ់ម៉ែថើបមកខ្សើតទៅឥឡូវយាយយាយសំនាងដែរបានគេថើបញឹកតិចឲ្យតែមកផ្ទះគេថើបមកផ្ទះគេថើបថើបឲ្យគេថើបដាក់កាមេរ៉ាណាប្រាប់គេប្រាប់ឯងថាស្រឡាញ់ម៉ែណាស្រឡាញ់អូនណាបានតែមកខ្សើតនឹងវិញទេបានតែមកខ្សើតនឹងទេប៉ណ្ណកុំភ្លេចថាម៉ែថើបយើងនេះថើបតាំងពីបាតជើងក្រហមទៅញ័ររហូតទល់ចំណាស់ហ្នឹងក៏នៅតែថើបដែរនៅយាយណាអូណាហើយបើស្រោចទឹកឲ្យគេឥឡូវនេះគេស្រោចទឹកឲ្យយើងម្ដងដោះសាប៊ូលុចឲ្យយើងម្ដងដាក់ដល់មេគ្រូហៅគេមកមើលគ្រប់គ្នាបងងូតទឹកឲ្យយើងម្ដងសោះអាត្មាចិត្តតែគិតបងណាយើងងូតទឹកឲ្យគេតាំងពីមកផ្ដាល់ជោគខ្លួនណារហូតរែកទឹកទាំងពីងទាំងពីងឲ្យវាងូតរហូតដល់កំឡោះកំមុំនេះបើងូតដល់មិនដឹងថាងូតប្រមាណពាន់សាទេប៉ិនដែរចេះដាក់មេគ្រូហៅអាណាមកមើលនេះមែនទេយាយបងដល់ឯគេងូតទឹកឲ្យយើងវិញដាក់មេគ្រូឲ្យមើលគ្រប់គ្នាបងបានងូតទឹកឲ្យម៉ែនឹងដោះមុខគេនឹងទៀតហ្នឹងហើយផ្លាស់ខោផ្លាស់អាវនេះមុខគេហ្នឹងណាហ្នឹងឥឡូវស្អីស្អីនៅមើលតែកាមេរ៉ាហ្នឹងញោមបងហើយមិនមែនថាថ្វាយគុំព្រះប្រគិនលោកអីឲបម៉ែឲបអោជូនម៉ែជូនអោហ្នឹងតែញឹមដាក់កាមេរ៉ាទៅសំបីតែឆ្លោះគ្នាជេរគ្នាប្តីប្រពន្ធវាទៅក៏ថតកាមេរ៉ាឲ្យគេមើលដែរណាវិញទំនើបមែនតែនទៅញោមបងណាអាការត្រូវគ្នាតបោក៏ថតកាមេរ៉ាបោះប្រាប់គេដល់ទៅពេលឆ្លោះគ្នាលែងគ្នាជេរបចោគ្នាក៏ជេរដាក់កាមេរ៉ាណាសម័យវាទំនើបមែនតែនទៅញោមបងណាហ្នឹងហើយចឹងបច្ចៈញាតញោមនៅតាថាសម័យអប៉ូឡូបងហ្នឹងហើយសម័យនេះសម័យកុងជីរ៉ើហើយណាចឹងបានជាពាក្យចាស់លោកថាខែរះឆ្លងផ្លូវកូនកើតមុនអោប៉តាដើរលេងអូណាឥឡូវនេះគេប៉យាយដើរលេងហ្នឹងមិនយាយប៉គេទេអូណាកាលពីមុនយើងនៅកាលកូនយើងនៅពីតូចអោទៅណាម៉ែទៅណាងាទៅតាមបាប់ឡើងកញ្ចឹងកនេះបងណាចង់ផ្លែអស់ហើយកហ្នឹងតិចយួរទៅនេះតិចយួរទៅនោះឥឡូវគេប៉យើងដើរលេងបើគេមកពីម្ពិញគេចង្អុលប្រាប់ម៉ែម៉ែឯងមើលនេះនេះប្រទេសសិង្ហបុរីនៅរីចម្រើនចេះហោះអាមេរិកនៅរីចម្រើនចេះហោះប្រទេសចិននៅវិចចេះចេះចេះគេចង្អុលប្រាប់យើងគេនាំយើងដើរលេងមែនទេបើនិយាយនៅទៅផ្ទះគេមអេសនឹងមានបានទៅសិង្ហបុរីអីក្រើនគេចង្អុលប្រាប់ណាហ្នឹងហើយបានធ្វើមកចង្អុលប្រាប់ហ្នឹងហើយយើងនេះបើទៅតោះបីជាសម័យគេបើដល់ណាក៏យើងនៅតែប៉ុណ្្នឹងដែរមែនទេយាយណានៅប៉ុណ្្នឹងអូណានៅតែស្លៀកសំពត់ប៉ះខោដាច់នឹងចង់អាគេទំនើបមិនក៏ឯងនៅតែសំពត់ប៉ះខោដាច់ស្បែកជើងតកណាត់នឹងអញ្ចឹងបានអាត្មាបញ្ជាក់ថាស្ត្រីដែលល្អបំផុតក្នុងចិត្តយើងជាកូនចៅនេះបើទោះបីជាស្ត្រីនោះមានរូបសម្បត្តិស្អាតដូចទេពតិតាណាបុរសនោះមានរូបសម្បត្តិស្អាតដូចទេវវត្តតែបុរសនោះមិនប្រសើរស្មើនឹងលោកឪពុកដែលមានស្បែកជ្រួញភ្នែកស្វាងកម្លាំងថយទៅណាក៏ជើង4ទៅណាក៏ភ្នែក3នឹងទេទៅណាក៏ជើង3ភ្នែក4នឹងទេណាតាចំណាស់ដែលជាឪពុករបស់យើងនេះណាស្ត្រីដែលល្អដូចទេពតិតាក៏មិនប្រសើរស្មើនឹងម្ដាយដែលសម្ពុតប៉ះខោដាច់នឹងដែរហើយឈ្មោះអ្នកដែលល្អបំផុត
ទោះបីជាស្ត្រីនោះមានឈ្មោះថាគុណធាក្តីមានឈ្មោះថាចរិយាក្តីមានឈ្មោះថាបុផាក្តីមានឈ្មោះថាគុណធាក្តីទោះបីជាឈ្មោះនឹងពីរោះយ៉ាងណាក៏ដោយមិនប្រសើរស្មើនឹងឈ្មោះមួយឃ្លាគឺអ្នកម្ដាយម្ដាយយើងនឹងពីរោះជាងឈ្មោះអស់ហ្នឹងណាបុរសដែលមានឈ្មោះពីរោះមិនថាឈ្មោះសង្ហាក្តីឈ្មោះភៈក្តីដូចថ្មនេះក្តីបាទប៉ិនភៈក្តីនឹងវាព្រោះឲ្យស្ដាប់មកផ្លែតប៉ិនប្រយ័ត្នតបាត់ស្អីមិនដឹងទៅអីណាហើយភៈភៈនឹងវាមកបាទក្តីក្តីនឹងវារឿងបោកចូលគ្នាមកលោកមករឿងណាហ្នឹងអាកុំប្រែក៏កុំកាប់បញ្យោណាកាន់តែបញ្ជាក់ថាបើយើងប្រែរួមតែម្ដងភៈក្តីនឹងមានន័យថាអ្នកស្មោះស្មោះហើយបើស្មោះដល់ខ្លួនឯងទេវាគ្មានអ្នកទី2មកស្មោះជាមួយទេតើណាណានៅតែម្នាក់ឯងចឹងចឹងតោះបីជាឈ្មោះនឹងវាឈ្មោះសង្ហាក៏ដោយឈ្មោះពិរោះក៏ដោយឈ្មោះណាសម្បត្តិក៏ដោយឈ្មោះមានក៏ដោយឈ្មោះពេជ្រក៏ដោយឈ្មោះផ្កាយក៏ដោយឈ្មោះនឹងមិនពិរោះប្រសើរស្មើនឹងឈ្មោះមួយម៉ាត់គឺលោកឪពុកលោកឪពុកនឹងអ្នកម្ដាយពីរម៉ាត់នេះពិរោះណាស់ដែលយើងគូកប់បីដកជាប់ក្នុងចិត្តរបស់យើងអត់មានឈ្មោះណាពិរោះស្មើនឹងឈ្មោះពីរម៉ាត់នេះទេហើយក៏អត់មានស្ត្រីបុរសណាដែលស្អាតក្នុងចិត្តយើងស្អាតជាប់ចិត្តនិចគឺលោកឪពុកអ្នកម្ដាយរបស់យើងនេះដែរអរដែលកូនចៅប្រុសស្រីទាំងអស់ត្រូវចងចាំក្នុងជីវិតរបស់យើងណាហើយគោរពបដិបត្តិប្រតិបត្តិក្រាបសំពះនមស្ការទុកជាស្រែបន់មកគិតថាកូនចៅប្រុសស្រីសំណាងណានៅជាមួយម្ដាយឪពុកតាំងតែពីនៅរស់ក៏យើងអាចទៀមទាបុណ្យកុសលពីគាត់បានស្លាប់ទៅហើយក៏នៅតែយើងអាចទៀមទាសេចក្តីសុខនឹងយកបុណ្យកុសលពីលោកបានទៀតនៅរស់យកបុណ្យពីលោកអាម៉េចសុំសេចក្តីសុខពីលោកអាម៉េចយកបាយមកមកស្រាក់ម៉ែអាសុំខ្ចីមេមន់មកឯងមួយឲ្យមេមន់ទៅមួយឥឡូវនេះអត់មានចាំបាច់ពេលណាទេមែនទេអត់តន់ភ្នែកហ្នឹងយកបាយមកមកស្រាក់សុំខ្ចីលុយម៉ែឯង40ម៉ឺនទៅសងតុងទីនគេសិនឲ្យ40ម៉ឺនទៅទៀតមែនទេសុំអីឲ្យនឹងបច្ចុប្បន្នហ្នឹងសុំសេចក្តីសុខពីលោកឲ្យសេចក្តីសុខសុំនេះឲ្យនេះសុំនោះសុខឲ្យនោះណាឲ្យតាមតម្រូវការដែលកូនចង់បានបងហើយអាចយកបុណ្យកុសលពីគាត់ទៀតមិនត្រឹមតែជាព្រះជាទេវតាទេជាធនាគារមួយដ៏ធំតនីគាខាងក្រៅបើយើងយកលុយដុល្លារទៅដាក់ដកបានតែដុល្លារយកលុយខ្មែរទៅដាក់ដកបានតែខ្មែរហើយសៅអាទិត្យដកបានតែ1000ដុល្លារទេប៉ុន្តែសម្រាប់ម៉ែសម្រាប់ឪនេះយើងអត់ដែលយកលុយទៅដាក់ជាមួយគាត់ទេបងប៉ុន្តែឯងចង់បានដុល្លារឲ្យម៉ែរត់តរដុល្លារយកមកឲ្យចង់បានខ្មែរឲ្យគាត់រត់តខ្មែរមកឲ្យមែនទេយាយអូណាកូនចង់បានអីរត់ឲ្យនឹងតាមដំណើការហើយយើងអត់ដែលចេះយកលុយទៅដាក់ជាមួយគាត់100ទេហើយបើខ្ចីវិញគឺខ្ចីរហូតអត់ដែលចេះទុំសោះអត់ដែលទុំទេកូនខ្ចីយើងអត់ដែលទុំសោះមែនទេយាយអឺប៉ណ្ណៅរាញញឹមបោះញឹមបោះណាចង់ខ្ចីអត់ដែលទុំក៏នៅរាញញឹមសុបាយចិត្តអូណាយាយគាត់សើចទៅត្រូវរឿងកូនខ្ចីអត់ដែលទុំទេប៉ណ្ណៅរាសុបាយចិត្តអូណាហើយបើធ្វើចំនួនជាមួយអ្នកក្រៅដាក់ទុនតិចតែចំណេញមកវិញច្រើនតែបើធ្វើចំនួនជាមួយកូនវិញអត់ដែលចំណេញទេមែនទេមួយឆ្នាំវាមកលេងយើងម្ដងឬពីរដងចាំមើលវាចំណេញអីខ្លះមកនិយាយម៉ាត់ហ្នឹងមិនដែលនិយាយទេខាននិយាយយូរហើយឧទាហរណ៍មួយឆ្នាំគេមកលេងម្ដងខ្ញុំបិណ្ឌឬចូលឆ្នាំមកម្ដងហ្នឹងនំប៉័ងមួយស្បោង2ដល់10នំប៉័ងថា5000ចុះវាមិនដែលទៅទិញអានំប៉័ងល្អនៅក្នុងទូកញ្ចក់ទេវាទិញតែអាស្វិតទៅតាត់នៅកាឆេមុខគេហ្នឹងណារើសមកបាន2ដល់10ហ្នឹងមកអាត្រូវខ្យល់ទៅដៃ1700ហ្នឹងចឹង7 10ដងវា70 72 14ទៀតវាស្មើនឹង8400បើនំមួយស្បោងហ្នឹង8400ណាចឹង8400ជូនលុយយាយមក10ដុល្លារទៀតវាស្មើនឹង48400បើអញ្ចឹងហ៎យាយណាអឺចូលឆ្នាំបាន48400ណាភ្ជុំមកទៀតបាន48400ទៀតឥឡូវនិយាយតែចូលឆ្នាំមួយចោះមួយឆ្នាំវាមក2ដង
មួយឆ្នាំយើងបាន 48,400 ចាំមើលវាចំណេញអីខាតមុននឹងគេមកណាគេតេពីម្ពៃមកហើយបាត់ម៉ែអាចូលឆ្នាំឆ្នាំហ្នឹងខ្ញុំទៅលេងផ្ទះណាម៉ែណាប៉ណ្ណែម៉ែឯងកំភ្លេចខ្ញុំនាំអាមិត្តភក្តិខ្ញុំមកកពតមកម្នាក់មកអាពងចាមនោះម្នាក់មកអាពងស្ពឺម្នាក់មកសងសាខ្ញុំទៅម្នាក់ទៀតណាអញ្ចឹងសរុបទៅវា5នាក់មេមន់ម៉ែឯងកំអាលក់ណាតេຕົកហើយមុនបាត់ណាមេមន់ម៉ែឯងកំអាលក់មកដល់ជូនម៉ែ 48,400 ជាមួយចំណេញខាតជូនហើយគេគ្រាន់តែជូននឹងតាមស្រួលអត់បាននៅជូនម៉ែខ្លួនឯងបកកើតទៀតឲ្យតកូនភាសាប្រពន្ធនេះជូនគេម៉ូតូប្រែនតលិចតកើតបានមិត្តភក្តិមក6 7អ្នកជុំគ្នាមកបាន2 3កេះមកជុំដល់នឹងមេមន់យាយអស់ថ្ងៃទី1អស់2អស់មេមន់2ដល់ពេលថ្ងៃទី2ថែម2ទៀតថ្ងៃទី3ថែម2ទៀតហើយអាថ្ងៃទី1នៅលុយមិនអីទេបើតែង3 4កេះមិនតាន់អស់ថ្ងៃទី2ដូចរៀងស្បើយទៀតសុំខ្ចីម៉ែឯងភ័យរៀលមកប្រកបប្រមាណ3កេះណាដកពីម៉ែតើ20រៀល 80,000 ថ្ងៃទី3វាអស់លេងហើយសុំខ្ចី2 100,000មកម៉ែបាន3កេះយក2 100,000ទៅទៀតថ្ងៃទី2យក20រៀល 80,000 មកអញ្ចឹងថ្ងៃទី2 2 100,000ទៀតវាស្មើនឹង 20,000 គត់20,000គត់ណាយាយគិតនេះចាំមើលចំណេញឲ្យខាតហើយគេឲ្យយើងប្រមាណអញ្ចឹង2ថ្ងៃហ្នឹងក៏ខ្ចីយើងអស់20,000 200,000មេមន់យើង6ទៀតបើមួយថ្ងៃ2មួយថ្ងៃ2 3វា6អញ្ចឹង1យ៉ាងតិច 27,00027,000 យាយគុណនឹង6តឃើញបងណា6 2ដង120,000គត់7 6ដងស្មើនឹងប្រមាណ72 14 8 21 14 23 15 35 36 42ទៀត42បូកនឹងបងណា2ទៅ100,000បើ42,000បូកនឹង2ទៅ100,000វាស្មើនឹង6ទៅ102,000 6ទៅ102,000លុយខ្ចីយាយ2ថ្ងៃនឹង200,000វាស្មើនឹង362,000 362,000ទឹកយាយ6 7ពីងឲ្យគេបូមដាក់មកពីង2 5,000មកពីង5,000នឹងទៀតប្រមាណទៀតអណាទីហោតា6ពីងវាអស់30,000ទៀតអណាអញ្ចឹង360,000ណា4,000បូកជាមួយនឹង30,000ទៀតវាស្មើនឹង394,400ពេលចាញ់ទៅវិញយាយកាប់ដងពីធ្លាយទៅហើយសង្កមកបេនឹងទៀតវាអស់ប្រមាណយាយគិតមើលអណាគិតយ៉ាងតិចក៏$100ដុល្លារជាងដែរមែនទេយាយមកម្ដងអស់400,000ជាងឯងគេជូនយាយបានប្រមាណហាពីដើមមិញមកយាយជូនបានប្រមាណយាយ48,000 48,000ឯងដកអា400,000ចំណេញឯងខាតចំណេញដល់យាយថាចំណេញដល់ចំណេញណាដល់ចំណេញហ្នឹងហើយចំណេញរហូតជាមួយកូនណាដែរចេះខាតសោះនៅតែចំណេញ